Chăng ngập chịu trời mai em đã chú với em. Hey. Sao mày?
ちゃいな。うん、ごめん。Tạm chơi chị ba tạm chân anh chuyện chắc hay
ឆឹងពងនោះមួយក្រៅមួយអូម៉ែអើយនេះវាខៃអ្នកតេមកតេនំមើលឲ្យកាន់ខៃកពុបធ្លាក់បាយកែញ៉ាំអត់មកមកខ្ជូតម៉េចទៅមកគេស្ដាប់តែលឿនថាមុខមានអំណាចមុខមានអំណាចមុខមានហងសុយ